ដោយសារការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃខុសគ្នារបៀបណាលោកលេមាលីរីការអំពីព័ត៌មាននេះការធ្វើម៉ាស្សាឬចាប់សរសៃកំពុងតែពេញនិយមសម្រាប់ពលរដ្ឋកម្ពុជាមានមនុស្សជាច្រើនតែនាំគ្នាទៅរកសេវាកម្មនេះដើម្បីព្យាបាលបញ្ហាចុករួយនិងឈឺសាច់ដុំ ដោយឡែកអ្នកខ្លះដើរមានជំងឺឈឺឬសាច់ដុំងាប់ដោយសារជំងឺស្ទ្រូកពេលសម្ពាធឈាមឡើងខ្លាំងក៏ទៅធ្វើម៉ាស្សាដែរប៉ុន្តែគ្រូពេទ្យផ្ដល់ដំបូន្មានថាអ្នកមានបញ្ហាបែបនេះត្រូវទៅរកសេវាព្យាបាលដោយចលនាវិញទើបត្រឹមត្រូវតើការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃខុសគ្នារបៀបណាលោកលេមាលីរីការអំពីព័ត៌មាននេះជាទូទៅយើងតែងមានការយល់ច្រឡំថា ការធ្វើម៉ាស្សាឬចាប់សរសៃនិងការព្យាបាលដោយចលនាគឺដូចគ្នាប៉ុន្តែលោកវិជ្ជបណ្ឌិតយូស៊ីកាស៊ីកាមេដាជំនាញខាងផ្នែកព្យាបាលដោយចលនានៃមន្ទីរពេទ្យសាន់រ៉ៃជប៉ុនមានប្រសាសន៍ថាការព្យាបាលដោយចលនានិងការម៉ាស្សាឬចាប់សរសៃមិនដូចគ្នាទេលោកវិជ្ជបណ្ឌិតបង្ហាញថាចំណុចសំខាន់3ដែលមានលក្ខណៈមិនដូចគ្នារវាងការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃ គឺទីមួយគោលបំណងខុសគ្នាទីពីរចំណុចសំខាន់និងបច្ចេកទេសក៏ខុសគ្នាហើយទីបីប្រសិទ្ធភាពនិងលទ្ធផលបន្ទាប់ពីការព្យាបាលក៏ខុសគ្នាដែរលោកវិជ្ជបណ្ឌិតយូស៊ីកាស៊ីកាមេដាពន្យល់ទៀតថាការធ្វើម៉ាស្សាឬចាប់សរសៃគ្រាន់តែជាការឲ្យគេជួយសម្រួលធ្វើឲ្យសាច់ដុំរលានិងមានអារម្មណ៍ស្រួលខ្លួន ការម៉ាស្សាគឺជាកាយវិការមួយដែលអ្នកម៉ាស្សាគាត់សង្កត់ទៅលើដងខ្លួនរយៈពេលយូរហ្នឹងគឺគាត់ធ្វើចលនាតិចៗហ្នឹងដើម្បីឲ្យសាច់ដុំរបស់យើងបានធូរស្រាលហើយអារម្មណ៍យើងមានអារម្មណ៍ល្អហើយជាចលនាមួយដែលអ្នកម៉ាស្សាហ្នឹងគឺគាត់ជាអ្នកដែលធ្វើសកម្មភាពអ្នកដែលត្រូវគេម៉ាស្សាហ្នឹងគឺជាអ្នកដែលសម្រាកអញ្ចឹងគឺគាត់សម្រាកទៅអ្នកហ្នឹងគាត់ជួយធ្វើចលនាឬក៏ស្បែកអីចឹង ប៉ុន្តែការព្យាបាលដោយចលនាវិញគឺអ្នកជំងឺធ្វើចលនាដោយខ្លួនឯងនិងមានគោលបំណងច្រើនជាងនេះ And the physical therapist understands the mechanism of symptoms and disease. ធ្វើឲ្យគាត់មានការឈឺចាប់ទាំងអស់ហ្នឹងឬក៏រោគសញ្ញាដែលចេញមកថាគាត់ឈឺអីហ្នឹងគឺគាត់អាចដឹងថាបញ្ហាហ្នឹងអាចព្យាបាលបានឬក៏អាចវិវត្តឡើងវិញគាត់ដឹងថា ប្រការដែលអាចនាំឲ្យច្រឡំថាការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃដូចគ្នានោះព្រោះតែមានចំណុចមួយនៃបច្ចេកទេសព្យាបាលដោយចលនាគឺការគ្រប់គ្រងកម្លាំងសាច់ដុំឬហៅថា muscle tone control មានការធ្វើម៉ាស្សាដែរ ការព្យាបាលដោយចលនានឹងគឺជាអ្នកម៉ាស្សាពីច្រើនខ្ញុំធ្លាប់ទៅលេងចឹងនៅខាងស្ពេតឡោឬក៏អ្នកគូទៅឡោគឺខាងនេះគឺគាត់តែងតែការម៉ាស្សាអ្នកម៉ាស្សាហ្នឹងអញ្ចឹងការព្យាបាលដោយចលនាគឺគ្រូពេទ្យចាំបាច់ត្រូវបង្ហាត់បង្ហាញដល់អ្នកជំងឺគ្រួសារនិងសហគមន៍ឲ្យយល់ពីបញ្ហារោគសញ្ញារបស់ជំងឺគាត់និងអំពីបច្ចេកទេសដែលត្រូវអនុវត្តនៅផ្ទះ នេះហើយដែលជាភាពខុសគ្នាស្រឡះរវាងការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃតើមានបញ្ហាអ្វីប្រសិនបើយើងមិនយល់ច្បាស់អំពីភាពខុសគ្នារវាងការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃនេះលោកវិជ្ជបណ្ឌិតយូស៊ីកាស៊ីកាមេដាមានប្រសាសន៍ថាប្រសិនបើយើងមិនបានយល់ច្បាស់អំពីភាពខុសគ្នា រវាងការព្យាបាលដោយចលនានិងការធ្វើម៉ាស្សាឬចាប់សរសៃទេយើងក៏មិនអាចទទួលបានការព្យាបាលឲ្យចំមុខជំងឺដែរម្យ៉ាងទៀតការព្យាបាលនោះនឹងធ្វើឲ្យជំងឺរឹតតែធ្ងន់ធ្ងរទៅវិញ The patient can take a suitable treatment ជំងឺគាត់មិនអាចទទួលការព្យាបាលដោយសមស្របនឹងបញ្ហារបស់គាត់ចំចំណុចរបស់គាត់ហើយមួយទៀតអ្នកជំងឺគាត់អាចទទួលបានលើជាធូរស្បើយធូរស្រាលពីបញ្ហារបស់គាត់ទេចំណុចទី 3 គឺបែរជាបញ្ហារបស់គាត់វិវត្តទៅធ្ងន់ធ្ងរទៅ
chúng trục lực tâm đó thì có nghe chứng ngữ cụ tài vô lân thì tiếp khóc nếu riêng tình lắm. Lúc bị chất mật đất ở đằng thả, bánh hạ chư sạch đồng cứ phía chân bản đàn một kỳ sản phẩm ế rạy bọt rồi bỏ dưỡng mẫn bàn trầm trời. Posture is a way of movement, so which is reason of pain and the difficult to move. Cả hai dân sản phẩm ở đó, rồi bây giờ tôi cho nà môi là mình trầm trời không cùng đó, vì chỉ muốn hai dân thôi dân chư chọc. Vì thế này là cả phía ba cho nát từ chui từ lớn sản phẩm nâng cho nà môi dân là trầm trời. ដូច្នេះលោកវិជ្ជបណ្ឌិតណែនាំថាការទៅរកសេវាម៉ាស្សាគួរទៅរកកន្លែងផ្តល់សេវាណាដែលមានជំនាញច្បាស់លាស់ដើម្បីឲ្យសាច់ដុំដែលចុករួយឬឈឺបានធូរស្បើយនិងមានអារម្មណ៍ល្អឡើងវិញលោកវិជ្ជបណ្ឌិតបញ្ជាក់ទៀតថាការព្យាបាលអ្នកជំងឺ stroke ដែលជាទូទៅស្លាប់មួយចំហៀងខ្លួនដោយការធ្វើម៉ាស្សាឬចាប់សរសៃមិនមានប្រសិទ្ធភាពអាចស្ដារលទ្ធភាពអ្នកជំងឺឲ្យបានត្រឡប់មកសភាពពេញលេញដូចដើមវិញទេលោកវិជ្ជបណ្ឌិតថាវិធីដែលអាចជួយបានតែមួយគត់គឺការព្យាបាលដោយចលនាដែលយើងប្រើ compression psychological therapy សម្រាប់អ្នកជំងឺស្លាប់ដែលមានខ្លួនហ្នឹងបើសិនជាគាត់ទៅរកការព្យាបាលដោយចលនាគាត់អាចទៅរកកន្លែងដែលត្រឹមត្រូវសម្រាប់នឹងបញ្ហារបស់គាត់ដូច្នេះគាត់នឹងអាចមានឱកាសទៅត្រឡប់មកវិញនៅកម្មវិធីដែលគាត់ធ្លាប់មានបាទដូចជាការគាត់ចេះឈរត្រូវឈរចេះឈរហើយជាដែរហើយក៏គាត់អាចមានលទ្ធភាពក្នុងការធ្វើកិច្ចការប្រចាំថ្ងៃរបស់គាត់បានអត់ត្រូវការពន្យល់អ្នកដទៃអញ្ចឹងមានតែអ្នកជាបានចរណាតែមួយទេដែលគាត់អាចជួយអ្នកជំងឺដែលមាន stroke ហ្នឹងបាទហើយគាត់មានបញ្ហាខ្លាំងជាងខ្លួនហ្នឹងអាចទទួលបានការជួយបានដែរបាទទិដ្ឋភាពតែមួយគឺអញ្ចឹងបើសិនជាមានអ្នកជំងឺដែលគាត់មានខ្លាំងជាងខ្លួនហ្នឹងបាទគាត់ត្រូវការជាបានចរណាទីចឹងលោកវិជ្ជបណ្ឌិតយូស៊ីកាស៊ីកាមេដាពន្យល់ទៀតថាIf patient cannot do anything, just because she has a new quad, a new pine half moon floor, quad, back, not quad, and I play carriage, is a pine half of one, young tank or two, a quarter of a tank or two, so quad, I mean, if he's some of you, the road next to back, so I'm not to go, I should go out two spot now. Look, Jim, that nine on time. Look, net, try to rear with his son, I bound from throat. Tha ta try to move my son, retry to your bar, dodge all an hour.នៅពេលណាមានបញ្ហាសាច់ដុំនិងសន្លាក់ខ្ញុំលេងម៉ាលីវិទ្យុអេស៊ីសេរីពីរាជធានីភ្នំពេញដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង